មេរោគរាប់សិបត្រូវបានរកឃើញក្នុងកសិដ្ឋានចិញ្ចឹមសត្វមានរោមរបស់ចិនក្រុមអ្នកស្រាវជ្រាវបានឲ្យដឹងកាលពីថ្ងៃពុធថាមេរោគរាប់សិបត្រូវបានគេរកឃើញថាលាយឡំគ្នានៅក្នុងសត្វនីកសិដ្ឋានចិញ្ចឹមសត្វមានរោមក្នុងប្រទេសចិនដែលមួយចំនួនគឺជាមេរោគថ្មីនិងមានសក្តានុពលអាចឆ្លងទៅក្នុងមនុស្សបានចាប់តាំងពីជំងឺរាតត្បាត COVID-19 អ្នកវិទ្យាសាស្ត្របានព្រមានថាការចិញ្ចឹមថនិកសត្វដូចជាសត្វសំពោចដើម្បីយករោមគឺអាចធ្វើឲ្យមេរោគថ្មីៗងាយស្រួលឆ្លងពីប្រីនិងបង្កឲ្យមានការផ្ទុះឡើងនៅជំងឺថ្មីៗចំណែកឯក្រុមអ្នកស្រាវជ្រាវបានដឹកនាំដោយប្រទេសចិនបានតម្រៀបសម្ភារៈ Zen ពីសំណាក់សួតនិងពោះវៀនរបស់សត្វចំនួន461ដូចជាសំពោចទុនសាយកញ្ជ្រោងនិងឆ្កែដែលបានស្លាប់ដោយសារជំងឺនៅទូទាំងប្រទេសចន្លោះឆ្នាំ2021និងឆ្នាំ2024សត្វភាគច្រើនមកពីកសិដ្ឋានចិញ្ចឹមសត្វរោមខ្លះមកពីកសិដ្ឋានចិញ្ចឹមធ្វើជាអាហារនិងឱសថបុរាណខណៈដែលប្រហែល50ជាសត្វព្រៃក្រុមខាងលើបានរកឃើញមេរោគចំនួន125រួមទាំងមេរោគថ្មីចំនួន36នេះបើយោងតាមការសិក្សាក្នុងទស្សនវដ្តី Nature ក្រុមអ្នកស្រាវជ្រាវបានវាយតម្លៃថាវីរុសចំនួន39មានហានិភ័យខ្ពស់នៃការឆ្លងក្នុងចំណោមប្រភេទសត្វទាំងនោះរួមទាំងទៅកាន់មនុស្សផងដែរនេះបើតាមការផ្សាយរបស់ AFP កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។